ការពីថ្ងៃម្សិលមិញអង្គការសុខភាពពិភពលោកបានអនុញ្ញាតឲ្យប្រើជាបន្តនៅប្រភេទវ៉ាក់សាំងបង្ការកូវីដ-19របស់ចិនឈ្មោះស៊ីណូហ្វាមពេជិងនេះបើតាមទំព័របណ្ដាញសង្គមរបស់អង្គការសុខភាពពិភពលោកស៊ីណូហ្វាមគឺជាវ៉ាក់សាំងបង្ការកូវីដ-19ទី6ហើយដែលត្រូវបានអង្គការសុខភាពពិភពលោកទទួលស្គាល់គុណភាពប្រសិទ្ធភាពនិងសុវត្ថិភាពហើយនេះគឺជាវ៉ាក់សាំងបង្ការកូវីដ-1ដែរដែលមិនមែនស្ថិតនៅក្នុងប្រទេសលោកខាងលិចត
ក្រៅពីការបញ្ឈប់ការបណ្ដេញប្រជាពលរដ្ឋប៉ាឡេស្ទីនដោយបង្ខំអង្គការសហប្រជាជាតិបានព្រមមានទៀតថាសកម្មភាពពង្រីកដែនអាណានិគមដោយបណ្ដេញប្រជាពលរដ្ឋប៉ាឡេស្ទីនបែបនេះអាចចាត់ទុកបានថាជាអូក្រិដ្ឋកម្មសង្គ្រាមយើងសូមបញ្ជូនព័ត៌មាននេះ អ៊ីស្រាអែលត្រូវតែបញ្ឈប់ជាបន្ទាន់ការបណ្ដេញប្រជាពលរដ្ឋប៉ាឡេស្ទីនដោយបង្ខំចេញពីទីក្រុងយេរូសាឡឹមខាងកើតសម្រាប់អង្គការសហប្រជាជាតិក្រុងយេរូសាឡឹមខាងកើតនៅតែជាដែនដីរបស់ប៉ាឡេស្ទីនក្រោមអាណានិគមអ៊ីស្រាអែលដែលស្ថិតនៅក្រោមដែនអំណាចនៃច្បាប់មនុស្សធម៌អន្តរជាតិដូច្នេះអ្នកមានអំណាចដាក់នឹមអាណានិគមមិនអាចរឹបអូសយកដីជាកម្មសិទ្ធិឯកជនរបស់ពលរដ្ឋណាម្នាក់ នៅក្នុងដែនដីនេះបានឡើយនេះបើតាមការបញ្ជាក់បន្ថែមរបស់លោកកូវីលអ្នកនាំពាក្យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានលំអិតថាការផ្ទេរជនស៊ីវិលក្នុងដែនដីក្រោមអាណានិគមពីសំណាក់អ្នកធ្វើអាណានិគមជាទង្វើខុសច្បាប់អន្តរជាតិនិងអាចចាត់ទុកបានថាជាបទឧក្រិដ្ឋកម្មសង្គ្រាមផងសូមបញ្ជាក់ថាប្រតិកម្មរបស់ឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិនេះ ធ្វើឡើងក្នុងខណៈដែលពលរដ្ឋប៉ាឡេស្ទីនជាច្រើនគ្រួសារកំពុងប្រឈមនឹងការបណ្តេញចេញពីផ្ទះក្រោមសេចក្តីសម្រេចរបស់តុលាការកំពូលអ៊ីស្រាអែលនិងក្នុងខណៈដែលពលរដ្ឋប៉ាឡេស្ទីនជាច្រើនអ្នកផ្សេងទៀតត្រូវបានចាប់ខ្លួននៅក្នុងការប៉ះទង្គិចជាមួយនឹងភ្នាក់ងាររក្សាសន្តិសុខអ៊ីស្រាអែលនៅពេលប្រមូលផ្តុំគ្នាតវ៉ានៅមុខតុលាការកំពូលអ៊ីស្រាអែលនាទីក្រុងយេរូសាឡឹម តាមហេតុបណ្ដាលមកពីការពីដើមឆ្នាំតុលាការក្រុងយេរូសាឡឹមបានកាត់ក្តីឲ្យគ្រួសារអ៊ីស្រាអែលមានសិទ្ធិខ្លាយជាម្ចាស់ដីនៅក្នុងទឹកដីរបស់ប៉ាឡេស្ទីនក្រោមអាណានិគមអ៊ីស្រាអែលបើតាមច្បាប់អ៊ីស្រាអែលជនអ៊ីស្រាអែលណារកបានភ័ស្តុតាងបញ្ជាក់ថាធ្លាប់មានគ្រួសាររស់នៅក្នុងទីក្រុងយេរូសាឡឹមខាងកើតមុនសម័យសង្គ្រាមឆ្នាំ1948គឺសង្គ្រាមរវាងអ៊ីស្រាអែលជាមួយនឹងអារ៉ាប់ អាចទាមទារយកកម្មសិទ្ធិដីនៅតំបន់យេរូសាឡឹមខាងកើតរបស់ប៉ាឡេស្ទីនបានប៉ុន្តែពុំមានច្បាប់បែបនេះទេសម្រាប់ប្រជាពលរដ្ឋប៉ាឡេស្ទីនដែលបាត់បង់ផ្ទះសម្បែងនៅក្នុងសម័យសង្គ្រាមនោះសេចក្តីសម្រេចនេះបានបញ្ឆេះកំហឹងប៉ាឡេស្ទីនបង្កបង្កើតជាបាតកម្មនិងការប្តឹងប្តល់ទៅតុលាការកំពូលដែលត្រូវបើកសវនកម្មនៅសប្តាហ៍ក្រោយដើម្បីអាកាត់សេចក្តីជំវិញគម្រោងបណ្តេញគ្រួសារប៉ាឡេស្ទីនទាំងអស់នោះ ហេតុដូច្នេះហើយបានជាអ្នកនាំពាក្យរបស់ឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិរំលឹកអ៊ីស្រាអែលថាអ៊ីស្រាអែលមិនអាចអនុវត្តច្បាប់ទាល់របស់អ៊ីស្រាអែលទៅលើដែនដីក្រោមអាណានិគមនិងក្រុងយេរូសាឡឹមខាងកើតបានទេអ៊ីស្រាអែលត្រូវតែគោរពសេរីភាពនៃការបញ្ចេញមតិសេរីភាពនៃការជួបជុំរាប់ទាំងបាតកម្មប្រឆាំងនឹងការបណ្តេញគ្រួសារប៉ាឡេស្ទីនផងដោយត្រូវធ្វើយ៉ាងណាបញ្ជិះឲ្យបានការប្រើកម្លាំងបែបហិង្សានេ
Barang. ក្រុមប្រទេសអាត្លេតិកនៃកិច្ចប្រឹងប្រែងលុយក្លេអ៊ីរ៉ង់បានបើកការប្រជុំជុំទី4ការពីថ្ងៃសុក្រទី7ឧសភានៅទីក្រុងវីយ៉ែនដើម្បីព្យាយាមរកចំណុចប្រសព្វគ្នារវាងភាគីអ៊ីរ៉ង់និងសហរដ្ឋអាមេរិកហៅឈានទៅស្រោចស្រង់កិច្ចប្រឹងប្រែងលុយក្លេអ៊ីប្រភពការទូតអឺរ៉ុបបានលើកឡើងថាគេរំពឹងថានឹងសម្រេចបានលទ្ធផលល្អនៅចុងខែឧសភានេះពោលគឺឲ្យបានមុនការបោះឆ្នោតនៅអ៊ីរ៉ង់មន្ត្រីក្រសួងការបរទេសអាម
មន្ត្រីការទូតអាល្លឺម៉ង់បារាំងអង់គ្លីចិនរុស្ស៊ីនិងអ៊ីរ៉ង់បានចាប់ផ្ដើមការប្រជុំជាថ្មីទៀតនៅទីក្រុងវីយ៉ែនប្រទេសអូទ្រីសដើម្បីរកវិធីស្រោចស្រង់កិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់កម្ពុជានេះការប្រជុំលើកនេះគឺសម្រាប់ឲ្យបានលទ្ធផលវិជ្ជមានជាក់ច្បាស់មួយឲ្យបានមុនដាច់ខែឧសភាមុនពេលមានការបោះឆ្នោតនៅអ៊ីរ៉ង់នៅដើមខែមិថុនាខាងមុខព្រោះប្រការនេះវាអាចមករំខានការចរចាយោងតាមប្រភពព
ក្រុមអ្នកជំនាញបានចែកគ្នាជាបីក្រុមដើម្បីជជែកគ្នាកម្មវត្ថុចម្បងគឺឈានទៅស្រោចស្រង់ឲ្យបានទាំងស្រុងឡើងវិញនៅកិច្ចព្រមព្រៀងនុយក្លេអែរដែលបានចុះហត្ថលេខាកាលពីខែកក្កដាឆ្នាំ2015ប្រភពដដែលអះអាងថាសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ត្រូវនិយាយគ្នាឲ្យត្រូវអំពីលក្ខខណ្ឌរៀងៗខ្លួនទាក់ទងទៅនឹងការដកទណ្ឌកម្មនិងការធានាវិលត្រឡប់មកគោរពខសន្យាវិញមន្ត្រីទូតខ្លះបានអះអាងប្រាប់អ្នកកាសែ
ភាគីនីមួយនីមួយមានជំហរស្ដាប់គ្នាទៅវិញទៅមកយ៉ាងណាមិញមន្ត្រីជាន់ខ្ពស់ម្នាក់នៃក្រសួងការបរទេសអាមេរិកបានអះអាងថាភាគីអាមេរិកសង្កេតឃើញថាការចរចាបីជុំកន្លងមកនេះមានភាពម៉ត់ចត់ល្អប្រកបដោយនៃស្ថាបនាដើម្បីស្រោចស្រង់កិច្ចព្រមព្រៀងលោកថាអាចមានសង្ឃឹមថានឹងមានការត្រូវរើគ្នាមុនដាច់ខែឧសភានេះតែយ៉ាងណាគឺវាអាស្រ័យទៅលើឆន្ទៈពិតប្រាកដរបស់ភាគីអ៊ីរ៉ង់ដែរ គូបញ្ជាក់ថាយោងតាមមន្ត្រីទូតអឺរ៉ុបម្នាក់ដោយសមមិនបញ្ចេញឈ្មោះបានលើកឡើងថាសហរដ្ឋអាមេរិកបានបញ្ជូនសំណើលក្ខខណ្ឌមួយចំនួនមកឲ្យអ៊ីរ៉ង់ពិចារណាដោយអាមេរិកព្រមដកទណ្ឌកម្មខ្លះជាថ្នូវនឹងការដាក់លក្ខខណ្ឌក្នុងវិស័យមួយចំនួនរបស់អ៊ីរ៉ង់ដូចជាវិស័យផលិតប្រេងនិងវិស័យធនាគារអាមេរិកក៏អាចព្រមដកទណ្ឌកម្មពីអ៊ីរ៉ង់តេតិនទៅនឹងការរំលោភសិទ្ធិមនុស្សដែរប្រភពដដែលបញ្ជា
ដែលមានការប្រតិភូចរចារបស់អ៊ីរ៉ង់ធ្វើមិនដឹងហើយពន្យាពេលចរចារហូតទាល់តែដល់ពេលបោះឆ្នោតនៅអ៊ីរ៉ង់ព្រោះចង់បានការធ្វើសម្បត្តិនយបានច្រើនជាងនេះពីសំណាក់សហរដ្ឋអាមេរិក យើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនាយកអំពីជប៉ុននៅប្រទេសជប៉ុនប្រឈមនឹងវិបត្តិកូវីដ-19 ដែលគួរឲ្យព្រួយបារម្ភដែរនោះរដ្ឋាភិបាលជប៉ុនទំនងជាត្រូវប្រកាសនៅថ្ងៃសុក្របន្តដាក់តំបន់បានប្រកាសនៅថ្ងៃសុក្របន្តដាក់តំបន់មួយចំនួននៅក្នុងភាពអាសន្នរហូតដល់ថ្ងៃទី 31ឧសភាក្រុងតូក្យូដែលត្រូវទទួលរៀបចំការប្រកួតកីឡាអូឡាំពិករដូវក្តៅឆ្នាំនេះក៏ជាប់នៅក្នុងភាពអាសន្ននេះដែរវិធានការថ្មីនេះមានបញ្